លោកសេងវ៉ាម្ចាស់ផាស៊ីផ្សារព្រែកសណ្ដែកហ៊ានធ្វើសំណង់រឹងលើដីចំណីទន្លេនិងជាផ្លូវឡើងចុះកំពុងចម្លងដោយគ្មានច្បាប់អនុញ្ញាតព្រមទាំងយកផាស៊ីលើសតម្លៃកំណត់ថែមទៀតផងករណីយកដីចំណីទន្លេធ្វើសំណង់រឹងដែលកន្លងទៅនៅចំណុចផ្សារព្រែកសណ្ដែកឃុំព្រែកចង្ក្រានស្រុកស៊ីថូកណ្ដាលខេត្តព្រៃវែងដែលជាកន្លែងឡើងចុះនិងធ្វើដំណើរឆ្លងកាត់ទៅត្រើយម្ខាងនៃឃុំល្វេស្រុកកោះសុទិនខេត្តកំពង់ចាមក្រុមអាជីវករការទុកមិនសុខចិត្តផ្ទុះការតវ៉ាចំពោះលោកសេងវ៉ាដែលជាម្ចាស់ផាស៊ីផ្សារព្រែកសណ្ដែកដែលតែងតែប្រើអំណាចមិនខ្លាចអាជ្ញាធរមូលដ្ឋានទាំងដែលកន្លងមកអាជ្ញាធរមូលដ្ឋានធ្លាប់កោះហៅរឿងការប្រមូលសម្រាមយកទៅចាក់ចូលទន្លេដែលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានផងដែរប៉ុន្តែមកដល់ពេលនេះលោកសេងវ៉ាបានយកលិខិតពីមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តព្រៃវែងដែលអះអាងថាយកដីកំពង់ចម្លងនេះធ្វើស្នាក់ការផាស៊ីដោយពុំបានប្រជុំឬស្រង់មតិពីអាជីវករក្នុងផ្សារសោះឡើយហើយម្យ៉ាងវិញទៀតលិខិតអនុញ្ញាតនោះពុំមែនតម្រូវឲ្យលោកសេងវ៉ាធ្វើសំណង់រឹងនៅចំណុចនោះឡើយក្រុមអាជីវករផ្សារព្រែកសណ្ដែកស្ទើរតែ 96% មកហើយដែលមិនពេញចិត្តចំពោះការគ្រប់គ្រងផាស៊ីផ្សាររបស់លោកសេងវ៉ានិងភរិយាព្រោះពួកគាត់បញ្ជាក់ថាលោកសេងវ៉ាអាងអំណាចដោយយកបនស័កជាមន្ត្រីស័ក4កន្លះផងនោះថាធ្វើអ្វីស្រេចតែលោកដូចជាករណីយកផាស៊ីម៉ូតូក្នុងមួយគ្រឿង 2000 រៀលនិងពេលខ្លះយកថែម500រៀលចំពោះអ្នកទិញបន្លែត្រីសាច់យកទៅលក់បន្តទៀតហើយក្រុមអាជីវករបន្ថែមទៀតថាចំពោះការយកផាស៊ីជារៀងរាល់ថ្ងៃក្នុងមួយកន្លែង500រៀលនេះលោកសេងវ៉ាជាម្ចាស់ផាស៊ីគឺជាអ្នកវិនិយោគនេះពុំដែលបានអភិវឌ្ឍក្នុងផ្សារសោះឡើយពោលរូបលោកមានតែអភិវឌ្ឍផលប្រយោជន៍ខ្លួនឯងនិងក្រុមគ្រួសារសូម្បីតែកន្លែងហាលខោអាវក៏លោកហាលពេញផ្លូវដើររបស់ប្រជាពលរដ្ឋផងដែរតែបើនិយាយពីរឿងបរិស្ថាននិងអនាម័យក្នុងផ្សារវិញគឺចាប់តែម្ដងដែលក្នុងនាមលោកសេងវ៉ាជាម្ចាស់ផាស៊ីទាំងមូលបញ្ហាសម្រាមគឺពុំមានដំណោះស្រាយដោយយកទៅបោះចូលទន្លេពាសវាលពាសកាលទៅវិញហើយនៅពេលថ្មីនេះតាមប្រភពពីប្រជាពលរដ្ឋបានបញ្ជាក់ប្រាប់ថាលោកសេងវ៉ាដើរអួតគេក្តែងពេញស្រុកពេញភូមិថាលោកនឹងយកដីនោះឲ្យបានហើយបើយកបានលោកនឹងជប់លៀងអស់លុយរាប់ម៉ឺនដុល្លារពាក់ព័ន្ធនឹងករណីខាងលើដើម្បីឲ្យមានព័ត៌មានទាំងសងខាងអង្គភាពសារព័ត៌មានយើងខ្ញុំក៏បានធ្វើការទំនាក់ទំនងទៅលោកសេងវ៉ាតាមរយៈប្រព័ន្ធ Telegram ដើម្បីសុំព័ត៌មានផងដែរប៉ុន្តែលោកបានចូលមើលហើយតែមិនឆ្លើយតបអ្វីដែលមហាជននៅតំបន់នោះរួមទាំងក្រុមអាជីវករចង់បានគឺស្នើសុំឲ្យអាជ្ញាធរមេត្តាចាត់វិធានការហើយចំពោះការរិះគន់ពីប្រជាពលរដ្ឋក៏ដូចជាការផ្សព្វផ្សាយរបស់អង្គភាពសារព័ត៌មានគឺផ្សព្វផ្សាយរិះគន់ទៅកាន់បុគ្គលតែប៉ុណ្ណោះគឺមិនធ្វើឲ្យប៉ះពាល់ដល់ក្រសួងឬស្ថាប័នណាមួយឡើយជាពិសេសអង្គភាពសារព័ត៌មានយើងរីករាយទទួលស្វាគមន៍រាល់ការបកស្រាយបំភ្លឺពីគ្រប់មជ្ឈដ្ឋានដែលពាក់ព័ន្ធរៀងរាល់ម៉ោងធ្វើការ